ចក្រមត្រៀមប្រងព្រឹត្តប្រកួត Boost Strong King of the Ring គុនខ្មែរ Gong ចេញម្រាមគូពិសេសទី2ទឹកទី1បាទទឹកទី1 Gong ចេញម្រាមវាយដើម្បីទឹកទេបាទតត់ជើងក្រោមមួយរបស់មង្គលខៀវតត់សងទៅវិញអត់ដល់57គីឡូក្រាមមកកភួនជើងធំធំដូចគ្នាពេជ្រប្រអប់ឆ្វេងអើសម្រួលបន្តិចលោកអញ្ញាកដាលមើលមុខម្ដងខនបរិយតាត់មួយជើងរបស់បរិយដើរចូលពីប្រអប់ឆ្វេងមួយដៃរបស់ប្រអប់ឆ្វេងអត់ដល់ទេគេចផុតតេះជើងក្រោមមួយទាត់ជើងក្រោមសងវិញពីបរិយខនបរិយអត់ធ្វើអីចេញទឹកមួយបណ្ដាយប្រអប់ឆ្វេងថាទឹកមួយក៏វាយដែរអើទាត់ជើងក្រោមពីប្រអប់ឆ្វេងទាត់ខាងលើមកវិញរបស់បរិយអើមហារហស្នាមរបស់លោកគ្រូពេជ្រសុផាន់គេហៅថាលោកគ្រូអួតប៉ុន្តែសំខាន់គាត់មានអីអួតបាទទាត់មួយជើងចូលមកដៃប៉ាត់ម្ដាយនេះចូលបួងមកវិញកណ្ដាប់ដៃចូលដៃ1 2 1 2ចាក់ចង្គង់បាទដើរចូលហើយបរិយបរិយអ្នកថយចូលដៃរបស់ប្រអប់ឆ្វេងដៃរបស់ប្រអប់ឆ្វេងដៃរបស់បរិយដៃរបស់បរិយកុសល1 2 3 4 5 6 7 8បន្តការប្រកួតមកបន្តការប្រកួតបាទបរិយមានទឹកធ្វើស្រែហើយប្រអប់ឆ្វេងស្រោចស្រង់ស្ថានភាពបាក់ឬមិនបានចូលដៃចូលដៃទៅហើយកុសលបាទលោកកញ្ញាកដាមិនបាទកវីដៃសេណូហើយបាទឥឡូវនេះលោកគ្រូពេទ្យជួយសម្រួលបាទបាទបឋមឥឡូវនេះបានធូរស្រាលបាទដឹងខ្លួនវិញហើយបាទយ៉ាងណាការប្រកួតកង់ចេញមរៀមគឺបែបនេះហើយបាទបាទនៃរូបភាពយឺតបាទកំដាប់ដៃឆ្វេងពេញពេញតែម្ដងបាទអូបាទបង្គុលក្រហមក៏ថាពេជ្រប្រអប់ឆ្វេងតែមានណាបាទបង្គុលខៀវបាទគាត់អ្នកចេញឆ្វេងវិញបាទយ៉ាងណាឆ្វេងបច្ច្រាស់គ្នាបាទយើងមើលបាទនេះបាទកំដាប់ដៃឆ្វេងបាទគាត់បាទប្រអប់ឆ្វេងមិនន័យថាប្រអប់ប្រអប់វាចាំគឺចេញជើងឆ្វេងតែនេះប៉ះជាមួយនឹងអ្នកបាទដៃឆ្វេងវិញបាទដៃឆ្វេងបច្ច្រាស់ជាមួយនឹងឆ្វេងបាទអញ្ចឹងចូលរួមសោកស្ដាយសម្រាប់ប្រអប់ឆ្វេងហើយអបអរសាទរតំគុលខៀវបាទជូនគណៈកម្មការធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទប
ាទសូមអរគុណបងគុលខៀវកីឡាករខនបុរីឈ្នះកីឡាករបង្គោលក្រហម